Ok, số đây được học này ngày nay cứ dương vào phơi ca và thêm codeនៅក្នុង Cura សម្រាប់ម៉ាស៊ីន Ender 3 Pro ដែលបាន update ជាមួយនឹង BL Touch អញ្ចឹងម៉ាស៊ីនដែល update BL Touch ហើយគឺយើងត្រូវដាក់ code auto level ខ្លួនឯងនៅពេលដែល start print អញ្ចឹងកន្លែងដែលយើងត្រូវធ្វើហ្នឹងគឺត្រូវគ្រាន់តែបន្ថែម code បន្តិចទេយើងអាច copy យកគ្រាន់តែយកដាក់កន្លែង start Gcode ហ្នឹងទៅដល់ពេលដែល start print គឺវា auto level ខ្លួនឯងអញ្ចឹងយើងប្រើ BL Touch គឺវាងាយស្រួលអញ្ចឹងឥឡូវខ្ញុំនឹងបង្ហាញនៅក្នុងកម្មវិធី Cura ថាតើយើងត្រូវធ្វើម៉េចអញ្ចឹងជាដំបូងអ្នកទាំងអស់គ្នាបើកកម្មវិធី Cura មកអញ្ចឹងនៅក្នុងហ្នឹងខ្ញុំបាន add ម៉ាស៊ីន Ender 3 Pro រួចហើយអញ្ចឹងយើង add ធម្មតាទេបន្តមកទៀតយើងចូលទៅកាន់ពាក្យថា preference ហើយចូលទៅកាន់ពាក្យថា config Cura តមកទៀតចូលទៅកាន់ម៉ាស៊ីន printer នេះតមកយើងចូលទៅកាន់ machine settingកន្លែងដែលយើងត្រូវបន្ថែមហ្នឹងគឺនៅកន្លែង start Gcode ទៅនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចចុច Control A នៃនឹងមកហើយ delete ចោលទៅអញ្ចឹងខ្ញុំនឹងដាក់ code ថ្មីដែលខ្ញុំបាន download ចេញពី internet មកនេះយើងយកទៅដាក់ចូលនៅក្នុងហ្នឹងអញ្ចឹងចំណុចដែលវាកែប្រែខុសពីចំណុចកាលពីដំបូងបោះម៉ាស៊ីនដើមហ្នឹងគឺនៅកន្លែងនេះទេវាមានតែមួយ code នេះទេគេដាក់ថា G29 ABL ឬក៏គេដាក់ថា G29 auto level អញ្ចឹងទៅអ្នកខ្លះគេទៅ say auto level អាខាងក្រោយនេះគឺជា comment ទេយើងអាចលុបក៏បានដាក់ក៏បានដែរសិតតែពាក្យ comment គេប្រាប់ថាហ្នឹងអីគេធ្វើអីអញ្ចឹងនៅក្នុងនេះកន្លែងបន្ថែមគឺ G29 តែប៉ុណ្្នឹងឯងបន្ទាប់ពីយើង add ចឹងហើយយើង close ធម្មតាទៅហើយ close វិញចោលទាំងអស់ទៅយើងគ្រាន់តែ slide រូបរបស់យើង slide មាន file រូបហើយអញ្ចឹងទៅយើង slide ធម្មតាទេយើង slide ធម្មតាហើយយើងយកទៅ print ទៅ slide ហើយ save យកទៅ print ដាក់ជាមួយនឹង memory ហើយយកទៅ print ធម្មតាទៅហើយពេលដែលយើង start print វានឹង auto level ហើយអាហ្នឹងសម្រាប់ម៉ាស៊ីនដែលយើងបាន add ជាមួយនឹង BL Touch ឬក៏ 3D Touch អញ្ចឹងសម្រាប់ 3D Touch វាគឺជា version clone របស់ BL Touch បើ BL Touch វារៀងថ្លៃជាងមកឈុតវាដល់ពេលដែល 3D Touch វាមានតម្លៃធូរជាងវាខុសគ្នាពាក់កណ្ដាលប៉ុន្តែបើគិតពីគុណភាពប្រើខ្ញុំគិតថាវាមិនសូវជាខុសគ្នាប្រហែលទេតាមដែលខ្ញុំតេស្តមកជាក់ស្ដែងគឺយើងអាចប្រើជាមួយនឹង 3D Touch បានវាគ្រាន់តែជា version clone ប៉ុន្តែវាអាចប្រើបានដូចគ្នាអូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេក្នុងការបន្ថែមទៅលើការ start Gcode ជាមួយនឹង Ender 3 Pro ដែលបាន upgrade BL Touch ឬក៏ 3D Touch ហើយសម្រាប់ការកែកូដជាមួយនឹង version ដែលបាន upgrade BL Touch ទៀតហ្នឹងខ្ញុំនឹងធ្វើជាវីដេអូបន្តទៀតឲ្យបានច្រើនសម្រាប់ចែកជូនអ្នកទាំងអស់គ្នាសម្រាប់អ្នកដែលធ្វើអត់ចេញអញ្ចឹងគឺអាចសាកសួរខ្ញុំបន្ថែមបានបើសិនជាធ្វើអត់ចេញតាក់ទងចំណុចណាអីអញ្ចឹងទៅបើសិនជាខ្ញុំអាចឆ្លើយនៅសំណួរឬក៏ធ្វើជូនបានខ្ញុំនឹងព្យាយាមធ្វើតាមដែលអាចធ្វើបានអូខេអញ្ចឹងសង្ឃឹមតែអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយបាយបាយពី ProcessDIY ខ្ញុំបាទបូរិតអូខេជួបគ្នានៅវីដេអូក្រោយ